ກວງພັນນີ້ຊິກວງພັນນີ້ນະຕາມບໍໃບຈືງແຈງມຸກບໍຍັງຮູ້ຊິໄປກະປົກແລ້ວນາເລືອກຕຽດແຕ່ປະໃດອີ່ອ້າຍຈົ່ງພວກການງານປັດຈຸບັນນີ້ໃນເລືອກພົມນັ້ນໂດຍຂ້ອຍຈະດຳສໍາລັບການຈຽມຈຣູແຕ່ມູນເຫດໃນຂ້ອຍຈຽມຈຣູພວກຄິດຫາຈຣູວຽຈຽມຊູນະເລືອກພົມນັ້ນຈຽມຊູຫຼາຍເລງບານ ไปจุกบ่เอาคือการโกนบ่ទៅប្តីបបដែរទៅខ្ញុំទៅនេះបបទៅចឹងមិនដាច់ទៅសិង្ហទៅអីទៅឡៃលោកពុកណែគឺការលោកពុកនៅតែលោកពុកទេលោកពុកអាយុ80ឆ្នាំមិនដាច់ស្លាប់ហើយ ហើយសម្រាប់ចំណៃវាស្រួលទេបេះស្លឹកដំឡូងដើមត្រាវស្លឹកដើមចេកយកមកហាន់បុកមកដាក់បបរជាមួយបាយតិចតួចទៅឲ្យវាវាស៊ីហើយពីពោះការចិញ្ចឹមជ្រូកដែលវាបានផលទុបទល់ហ្នឹងវាបានផលបើសិនថាយើងរោរៀរងទៅវាសល់លុយវាមិនបានច្រើនតែបើសិនយើងចិញ្ចឹមជ្រូកទៅវាបានផល ត្រង់ថាយើងបានមកបានលក់បានតែម្ដងទៅវាសល់លុយខ្លះដែរព្រោះយើងលក់បានម្ដងបានជាងការលក់បានពុយពេលក្បាលហ្នឹងទៅវាបានលុយ70-80ម៉ឺនអញ្ចឹងទៅវាសល់ខ្លះហើយចំពោះយើងដែលបើយើងអត់អញ្ចឹងទៅវាអត់មានលុយសល់អាចជឿកដោលនេះពួកគេនៅទីនេះគេនិយមហូបសាច់វាមានជាតិរសជាតិល្អណាវាធម្មជាតិ ទៅដល់ពេលទីត្រូវសែនអីគឺថាសែនការគឺថាតាធ្វើអីគេទៅគេយកបាល់វានេះទៅសែនឲ្យអ្នកតាទៅទីការអីចូលចិត្តណាស្អិតវាមានជាតិខ្លាញ់បន្តិចមែនតែវាជាតិឆ្ងាញ់ហើយរឿងជាព្រៃឈើវិញជ្រូកវាត្រូវការជំរុញត្រជាក់ណាពេលវាអស់ខ្ញីវាយ៉ាប់ដែរណាហើយបើសិនថា យើងខ្វះព្រៃឈើដើម្បីឲ្យវារស់នៅវាយ៉ាប់ដែរវាយ៉ាប់ត្រង់ដែលថាវាគ្មានជំរុញព្រោះវាដូចជាយកព្រៃជាជំរុញដែរព្រោះវានៅទ្រុងតែងណាស់ជួនកាលយប់នៅបានវាមកដេកអញ្ចឹងទៅជួនកាលបើថាវារោស៊ីនៅព្រៃនឹងវាវឹកវាស្រួលចិត្តវាហើយវានៅព្រៃនឹងជួនកាលបាត់ទីយប់បែរយប់ឯងអានវាមកបាត់ទីយប់បែរយប់ឯងអានវាមកផ្ទះវិញ បើថាវាតកូនវិញពំពេលថ្ងៃអានវាមកវិញវាទៅឲ្យកូនវាចេះរឿងដែររឿងជើងបានវាមកអីកូនវាវានាំកូនវាមកផ្ទះអញ្ចឹងព្រៃវាសំខាន់សម្រាប់ជ្រូកកណ្ដោលហើយថ្ងៃចាប់ដើមធ្វើស្រែហើយស្រែនៅក្រៅហ្នឹងណាគឺមិនសូវជាកាប់ឯណាប្រមាណទេឈប់ឲ្យកាប់ច្រើនគេឲ្យយើងនេះធ្វើស្រែកាប់ថយឲ្យធ្វើស្រែស្រែទៅចុះក្រៅហ្នឹងណា ចាលើស្រែសំណកាប់ប្រហែលទី2ទៅជ្រើសរើសស្រែព្រោះគេហាមឃាត់មិនឲ្យយើងកាប់ណាចាតោះអស់ព្រៃឈើយ៉ាប់តែលើវាជិតនេះដែរវាអាចជិតជិតឯព្រោះនេះបើសិនជាអស់ព្រៃឈើវាយ៉ាប់តែលណានៅលើភ្នំនេះតែមិនទីជិតអស់ហើយវាប្រជាជនចិត្តកាប់ទៅធ្វើទៅវាអស់ហើយធ្វើល្មម នៅលើភ្នំហ្នឹងរស់នៅបានសំស្របនឹងគេហើយដើម្បីបញ្ឈប់ការកាប់ព្រៃឈើទាំងអស់គ្នាគឺថាសរុបពោលយ៉ាងណាស់ឲ្យបាននៅតែអ្វីដែលថាសំស្របទាំងអស់គ្នាទៅយើងអាចរស់នៅបានទាំងអស់គ្នាគេគឺរស់បានយើងគឺរស់បានអញ្ចឹងបើសិនថាបញ្ឈប់គ្នាមិនឲ្យកាប់ព្រៃឈើតែម្ដងទៅគ្នាបានអីរស់អញ្ចឹងទាល់តែមានដំណោះស្រាយយ៉ាងណាបើមានដំណោះស្រាយសំស្របអាចរស់បានទាំងអស់គ្នាជឿថាអ្នកភ្នំនឹងឈប់ការព្រៃឈើ អរគុណដែលអង្គការចោះជួយច្រើនណាចាលោកមុនអង្គការនារីខ្មែរឥឡូវកម្មសៅហ្វូតគេបើកសៅហ្វូតជួយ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 ជួនដែរណាបានជួយដល់ថ្ងៃបានបកផ្វាមមកទៀតហើយបានច្រើនទៅកាត់បន្ថយការដែលបាក់ខាតគ្រាន់ដែរណាខ្ញុំសូមសំណូមពរព្រោះថាបើសិនថាយើងមានព្រៃឈើយើងមានអ្វីគ្រប់បែបយ៉ាងអញ្ចឹងមានន័យថា មានទឹកមានដីមានព្រៃមានសត្វអញ្ចឹងបើយើងមានព្រៃឈើជាទីជម្រករបស់យើងជាទីជម្រករបស់សត្វអញ្ចឹងយើងត្រូវនាំគ្នាថែរក្សាព្រៃឈើទាំងអស់គ្នារួមគ្នាដើម្បីថែរក្សា